ូនជាម្ចាស់វត្តបាទសុភមង្គលបាទចង់បងប្អូនបាទការកសាងនេះដើម្បីទុកឲ្យកូនទាំងអស់គ្នាដូច្នេះខ្ញុំបានសូមទូលដល់គុណផលកម្មថ្លៃជួយໄວໄວក្រសាបាទកូនប្រុសនិងភរិយារបស់ធីតាប្រសិទ្ធរបស់កូនទូប្រទេសได้ต้องไปចម្រើននៅយុគនៅកំណាអរគុណបាទនឹងហើយការកសាងនេះទុកឲ្យកូនកូនឯងឯងបាទតាអាចារ្យលោកណានេះចង់បានគេឈ្មោះកិត្តិយសទេបាទបាទចង់បានគេឈ្មោះកិត្តិយសដូចជាលោកឪពុកប្រតិការចំនួនមុនបាទចំនួនមុនដូចជាលោកឪពុកគ្រូអរលោកឪពុកប្រតិការតាមជឿនបាទអរព្រមទាំងលោកឪពុកប្រតិការផលតនអបាទព្រមលោកឪពុកប្រតិការអអាទុកលោកឪពុកបាបាទគាត់តែប្រតិការហើយដល់គាត់បាត់បង់អាយុជីវិតទៅឯឈ្មោះរបស់គាត់នៅបាទបាទនៅណានៅដល់ថ្ងៃក្នុងនៃការអស់លោកអបរិកម្មវិធីអស់នោះក៏លោកប្រទិដល់កងកម្មមហាកុសលនោះដល់ឲ្យលោកឪពុកប្រតិការណា